ចឹងថ្ងៃនេះខ្ញុំលើកទឹកចិត្តបងប្អូនអរគ្នាមិនថាបងប្អូនកន្លងមកអាម៉ាស់មុនជឿព្រះអង្គអាម៉ាស់ឬក៏ពេលឆ្ងាយពីព្រះអង្គអាម៉ាស់ជួបភាពអាម៉ាស់យ៉ាងម៉េចក៏ដោយព្រះនឹងដកភាពអាម៉ាស់ចេញពីយើងបាទសូមគោរពជម្រាបសួរបាទអាដាមលោកជំទាវលោកគ្រូអ្នកគ្រូទាំងអស់គ្នាអាមែនមើលក្រោកម្ដងទៀតទះដៃសរសើរព្រះអង្គម្ដងបាទសូមថ្វាយព្រះកិត្តិយសព្រះកិត្តិនាមការសរសើរនំកើងសឹងរឿងស្រីល្អទាំងអស់ដល់ព្រះដល់ជាព្រះបិតាព្រះបុត្រាព្រះវិញ្ញាណដ៏ប្រសិដ្ឋសូមឲ្យព្រះនាមទ្រង់បាទប្រកបដោយព្រះពរក៏ថ្វាយការសរសើរទាំងអស់ដល់ព្រះអង្គដែលនៅព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអាមែនសូមឲ្យពរអ្នកចិត្តខាងយើងទាំងអស់គ្នាសូមព្រះអង្គប្រទានពរចម្រុងចម្រើនពេញដោយព្រះពរសពបែបយ៉ាងពីព្រះអង្គអាមែនហាឡេលូយ៉ាអាមែនអរគុណដល់ព្រះអង្គតើឥឡូវយើងចូលទៅព្រះបន្ទូលព្រះអង្គជាមួយគ្នាតែម្ដងសូមយើងទៅព្រះគម្ពីរយូស្វេបាទកាលពីអាទិត្យមុនបាទយើងរៀនអំពីខ្ញុំអធិប្បាយអំពីជនជាតិអ៊ីស្រាអែលហើយរៀបចូលទៅដីសន្យាហើយម៉ូសេបានចាត់អ្នកស៊ើបការទៅស៊ើបការទីក្រុងប៉ុន្តែស្រាប់តែអ្នកស៊ើបការនៅទឹកដីសន្យានោះត្រឡប់មកវិញ10នាក់អវិជ្ជមានថាចូលអត់រួចទេប៉ុន្តែមានតែ2នាក់គត់ដែលមានជំនឿហើយវិជ្ជមានគឺអ្នកណាគេចាំទេយូស្វេហើយនិងកាឡេបឥឡូវនេះយើងចូលដល់ព្រះគម្ពីរយូស្វេគឺនិយាយអំពីការចូលទៅដីសន្យាតើការចូលដីសន្យាស្រួលឬក៏ពិបាកដូចគេត្អូញត្អែណាបាទតើទៅស្លាប់ដូចគេថាដូចជាអ្នកស៊ើបការថាឬក៏ទៅទាំងមានជោគជ័យណាចឹងថ្ងៃនេះខ្ញុំចង់លើកទឹកចិត្តបងប្អូនដល់គ្នាព្រះដែលសន្យាយ៉ាងម៉េចទ្រង់នឹងគោរពពាក្យសន្យារបស់ព្រះអង្គមិនថារឿងអីកើតឡើងមិនថាសត្រូវធំប៉ុណ្ណាឧបសគ្គធំប៉ុណ្ណាក៏ដោយទ្រង់នឹងច្បាំងជំនួសយើងទាំងអស់គ្នាទ្រង់នឹងធ្វើការជំនួសយើងទាំងអស់គ្នាព្រោះព្រះនៃយើងព្រះអង្គមិនដែលក្បត់ពាក្យសន្យាឬក៏ព្រះអង្គមិនដែលកុហកទេទ្រង់សន្យាយ៉ាងម៉េចទ្រង់ច្បាស់ជាសម្រេចតាមព្រះបន្ទូលសន្យារបស់ព្រះអង្គជាមិនខានអាមែនតើលើសូមយើងមើលនៅក្នុងព្រះគម្ពីរសូមទៅជាមួយគ្នាបាទព្រះគម្ពីរប្រាប់ថាម៉េចតើយើងអានដល់គ្នាលោកយូស្វេក្រោកពីព្រលឹមហើយចាក់ចេញពីជំរំស៊ីទីមជាមួយជនជាតិអ៊ីស្រាអែលទាំងអស់លុះទៅដល់សមុទ្របាទទន្លេយ៉ូដានគេក៏ស្នាក់នៅទីនោះមុននឹងឆ្លងទៅត្រើយម្ខាងអញ្ចឹងឥឡូវនិយាយពីតពីថ្ងៃមុនអញ្ចឹងជនជាតិអ៊ីស្រាអែលដោយសារតែគេអត់ជំនឿអញ្ចឹងព្រះឲ្យវិលត្រឡប់ទៅសមុទ្រកក់វិញគឺសមុទ្រក្រហមវិញដើរវិលវង់40ឆ្នាំបងប្អូនគិតមើលផ្លូវដើរតែ11ថ្ងៃត្រូវវិលវង់40ឆ្នាំរហូតដល់អ្នកអាយុ20ឆ្នាំឡើងលើស្លាប់អស់ហើយអ្នក20ឆ្នាំឡើងលើមានតែ2នាក់គត់ដែលបានទឹកដីសន្យាគឺលោកយូស្វេហើយលោកកាឡេបណាចឹងនេះខ្ញុំក៏លើកទឹកចិត្តបងប្អូនអរគ្នាព្រះបន្ទូលនេះក៏សម្ដែងអំពីអីគេម៉ូសេតំណាងឲ្យក្រឹតវិន័យការប្រឹងកម្លាំងខ្លួនឯងការទុកចិត្តលើកម្លាំងខ្លួនឯងកាលណាយើងឃើញអ្វីមួយធំជាងកម្លាំងយើងយើងនឹងបាក់ទឹកចិត្តយើងនឹងអស់សង្ឃឹមកាលណាយើងមិនមានធនធានគ្រប់គ្រាន់ឃើញការចំណាយនោះច្រើនយើងនឹងបាក់ទឹកចិត្តព្រោះយើងពឹងលើកម្លាំងខ្លួនឯងម៉ូសេតំណាងឲ្យក្រឹតវិន័យដែលពឹងកម្លាំងខ្លួនឯងប៉ុនយូស្វេបងប្អូនដឹងទេឈ្មោះយូស្វេនេះនឹងឈ្មនាមព្រះយេស៊ូវដូចគ្នាភាសាហេប្រឺយូសូអាប៉ុន្តែគ្រាន់តែថាអ្នកបកប្រែយើងបកប្រែទៅជាយូស្វេដល់ពេលយូសាបែរទៅជាបកព្រះយេស៊ូវតាមពិតឈ្មោះនឹងតែមួយទេចឹងទេចឹងចំនួននេះពីរខុសគ្នាមួយក្រឹតវិន័យប៉ុន្តែចំនួននេះដូចជាចំនួនព្រះគុណគឺចំនួនព្រះយេស៊ូវគ្រីស្ទចឹងបានលោកយូស្វេត្រូវដឹកនាំជនជាតិអ៊ីស្រាអែលចូលទឹកដីសន្យាណា ព្រះយេស៊ូវនាំយើងទាំងអស់គ្នាឆ្លងកាត់ឧបសគ្គនៃជីវិតអំពើបាបហើយនាំយើងទាំងអស់គ្នាទៅដល់ឋានសួគ៌ជាត្រើយនៃសុខសាន្តទាំងអស់គ្នាអាមែនហាឡេលូយ៉ាអាមែនអញ្ចឹងអ្នកអាយុ20ឆ្នាំឡើងលើអត់បានចូលដីសន្យារួមទាំងម៉ូសេដែរប៉ុន្តែម៉ូសេមិនមែនអត់ចូលដីសន្យាដោយព្រោះតែគាត់អត់ជំនឿទេមកពីគាត់ធ្វើខុសព្រះបន្ទូលណាបាទបាទព្រះឲ្យទៅបជាថ្មចេញទឹកគាត់ទៅវាយថ្មម្ដងទៀតគឺថ្មនោះតំណាងឲ្យព្រះយេស៊ូវព្រះយេស៊ូវសុគតតែម្ដងបីលួសបាបនោះលោកប៉ុន្តែគាត់អត់យល់គាត់ទៅថាតើព្រះយេស៊ូវសុគតពីរដងអញ្ចឹងដោយសារតែគាត់យល់ខុសណាគាត់អត់បានចូលទៅដីសន្យាណាប៉ុន្តែលើយកយូស្វេលោកយូស្វេវិញម្ដងគាត់ទៅដល់ទន្លេយ៉ូដានតើថាខ្ញុំទន្លេយ៉ូដានឥឡូវដូចជាយើងមិនស្គាល់ទន្លេយ៉ូដានមិនយើងមើលទន្លេមុខវាំងដែរអញ្ចឹងណាបាទបាទទន្លេយ៉ូដានឥឡូវទូចជាងហ្នឹងប៉ុន្តែកាលពីសម័យហ្នឹងប៉ុនមុខវាំងបាទបាទយើងឃើញទន្លេខ្លះកាលមុនធំឥឡូវទៅទូចដោយសារអីដីវាកកវាក៏អញ្ចឹងបានយើងចេះតែកាយខ្សាច់កាយអីដើម្បីឲ្យទន្លេនៅតែជ្រៅអញ្ចឹងណាប៉ុន្តែអាចកាយជ្រុលវាបាក់ច្រាំងណាបាទបាទកាយល្មមមកសូវអីទេប៉ុន្តែវាល្អទាំងសងខាងណាបើយើងអត់កាយទន្លេទៅជារៈបាទប៉ុន្តែបើយើងកាយជ្រុលវាទៅជាបាក់ច្រាំងអញ្ចឹងវាត្រូវតែសមរម្យល្អបាទអញ្ចឹងគេទៅដល់ទន្លេយ៉ូដានអញ្ចឹងពេលដែលឆ្លងចង់ជម្រាបឆ្លងពីវិរហោឋានទៅទឹកដីសន្យាមានទន្លេយ៉ូដានមួយណាទន្លេយ៉ូដានមួយគឺតំណាងឧបសគ្គមួយដែលកើតឡើងមុននឹងយើងឆ្លងចូលទៅដីសន្យាណាមុននឹងទទួលពរតែងតែមានឧបសគ្គមកដល់មុននឹងទទួលការអស្ចារ្យតែងតែមានបញ្ហាមកដល់មុនទទួលជោគជ័យតែងតែមានបញ្ហាដែលយើងត្រូវប្រឈមមុខមកដល់ប៉ុន្តែខ្ញុំជម្រាបបងប្អូនពេលមានបញ្ហាកុំបាក់ទឹកចិត្តមើលព្រះនៃយើងដែលធំជាងបញ្ហាទ្រង់នឹងឲ្យយើងឈ្នះបញ្ហាជាមិនខានពេលអាទិត្យមុនខ្ញុំបាននិយាយថាពេលជួបបញ្ហាធំព្រះពរធំនឹងមកដល់ពេលជួបជំងឺធំព្រះពរនឹងការអស្ចារ្យដ៏ធំសុខភាពនៃការប្រោះឲ្យជាដ៏ធំនឹងមកដល់យើងអាមែនពេលដែលយើងជួបរឿងរ៉ាវដ៏ធំនៅក្នុងជីវិតយើងយើងនឹងបានអនាគតដ៏ល្អមួយដ៏ពិសេសនៅមកពីព្រះអង្គអាមែនទុកចិត្តលើព្រះជាម្ចាស់អាមែនអាមែនអញ្ចឹងគាត់ទៅដល់ទន្លេយ៉ូដានសូមបន្តទៅទៀតបាទគាត់ស្នាក់នៅទីនោះ3ថ្ងៃក្រោយមកពួកនាយកក្រុមបានដើរកាត់បាទជំរំហើយបញ្ជាប្រជាជនថាពេលណាអ្នករកគ្នាឃើញក្រុមបូជាចាលេវីសែងហឹបសម្ព័ន្ធមេត្រីរបស់ព្រះអម្ចាស់ជាព្រះរបស់អ្នករកគ្នាពេលនោះត្រូវនាំគ្នាចាក់ចេញពីកន្លែងដែលអ្នកគ្នាស្នាក់នៅហើយដើរតាមហឹបនោះទៅអញ្ចឹងជនជាតិក្រុមទាំងអស់ប្រាប់តាមម៉ូសេតាមរយៈលោកយូស្វេបាទព្រោះពេលនោះម៉ូសេបានទទួលនិមិត្តមកពីព្រះឬក៏ផែនការរបស់ព្រះការបញ្ជារបស់ព្រះឲ្យធ្វើហឹបសម្ព័ន្ធមេត្រីតោះថាខ្ញុំហឹបសម្ព័ន្ធមេត្រីអញ្ចឹងហឹបសម្ព័ន្ធមេត្រីនឹងបាទគឺតំណាងឲ្យព្រះយេស៊ូវគ្រីស្ទណាតំណាងឲ្យព្រះយេស៊ូវគ្រីស្ទហើយព្រះប្រាប់លោកយូស្វេថាពេលណាបូជាចាសែងហឹបសម្ព័ន្ធមេត្រីនឹងដើរទៅណាប្រជាជនត្រូវដើរទៅតាមក្រោយអញ្ចឹងថ្ងៃនេះខ្ញុំលើកទឹកចិត្តបងប្អូនហើយហឹបសម្ព័ន្ធមេត្រីតំណាងឲ្យព្រះយេស៊ូវគ្រីស្ទកាលណាយើងឃើញអ្នកដឹកនាំយើងលើកតម្កើងព្រះយេស៊ូវគ្រីស្ទធ្វើតាមព្រះយេស៊ូវគ្រីស្ទធ្វើតាមលោកទៅយើងនឹងជោគជ័យហើយអាមែនប៉ុន្តែបើអ្នកដឹកនាំអត់ធ្វើតាមព្រះគ្រីស្ទទេកុំធ្វើតាមណាបើអត់លើកតម្កើងព្រះគ្រីស្ទទេលើកតម្កើងតែខ្លួនឯងលើកតម្កើងតែមុខមាត់ខ្លួនឯងអាហ្នឹងកុំធ្វើតាមប៉ុន្តែបើអ្នកដឹកនាំយើងលើកតម្កើងព្រះគ្រីស្ទហើយធ្វើទៅព្រះនឹងការពារថែរក្សាអាមែនបាទបាទដូចគ្នាដែរពេលយើងស្ដាប់ការអធិប្បាយដូចគ្នាបើយើងស្ដាប់ការអធិប្បាយទៅអធិប្បាយនឹងលើកតម្កើងព្រះគ្រីស្ទថ្វាយសិរីល្អដល់ព្រះគ្រីស្ទឲ្យទុកចិត្តលើព្រះយេស៊ូវគ្រីស្ទឲ្យដើរតាមព្រះយេស៊ូវគ្រីស្ទជឿទៅការអស្ចារ្យនឹងកើតឡើងហើយអាមែនអាមែនហាឡេលូយ៉ាអាមែន អញ្ចឹងមេក្រុមបានប្រាប់ជំរំទាំងអស់ថាពេលណាអ្នករកគ្នាឃើញតើថាខ្ញុំពេលណាអ្នករកគ្នាឃើញអញ្ចឹងចូលយើងដល់គេសម្លឹងមើលរាល់ថ្ងៃយើងសម្លឹងមើលព្រះគ្រីស្ទកាលណាយើងឃើញព្រះគ្រីស្ទជីវិតយើងនឹងមានជោគជ័យណាចាំពេលដែលជនជាតិអ៊ីស្រាអែលត្រូវពោះភ្លើងចឹកឯងពោះភ្លើងចឹកណាបាទអញ្ចឹងគេរត់ទៅរកម៉ូសេម៉ូសេប្រាប់ថាព្រះអង្គមានបន្ទូលទៅម៉ូសេថាត្រូវអីធ្វើបង្គោលមួយដាក់ពោះលង្ហិនអ្នកណាត្រូវពោះភ្លើងចឹកអ្នកនោះត្រូវតែសម្លឹងមើលពោះលង្ហិនហ្នឹងណានឹងជាប៉ុន្តែបើអ្នកណាមួយត្រូវពោះភ្លើងនឹងចឹកប៉ុន្តែអត់មើលពោះលង្ហិននឹងទេអ្នកនឹងនឹងទៅស្លាប់ណាអញ្ចឹងដូចគ្នាដែរពេលដែលយើងមានបញ្ហាមានទុក្ខលំបាកពោះលង្ហិនតំណាងឲ្យព្រះយេស៊ូវដែលសុគតលើឈើឆ្កាងអាមែនកាលណាយើងសម្លឹងទៅមើលព្រះយេស៊ូវគ្រីស្ទដែលសុគតលើឈើឆ្កាងបញ្ហាយើងនឹងត្រូវរលាយទុក្ខលំបាកយើងនឹងត្រូវរលាយការអាម៉ាស់យើងត្រូវរលាយទុក្ខហើយខាជំងឺយើងនឹងត្រូវរលាយឧបសគ្គយើងនឹងត្រូវរលាយដោយសារឫទ្ធិចេស្តារបស់ព្រះអង្គឥឡូវយើងសួរមើលតើស្អីដែលធំនៅលើផែនដីនេះគឺអំពើបាបដែលទម្លាក់យើងឋាននរកយ៉ាងមែនអត់ចឹងមែនទេអំពើបាបដែលធ្វើឲ្យយើងស្លាប់ចឹងមែនទេបញ្ហាដ៏ធំលើលោកីនេះដែលធ្វើឲ្យយើងស្លាប់គឺជាអំពើបាបតើព្រះដោះស្រាយអំពើបាបនៅកន្លែងណាបញ្ហាដ៏ធំត្រូវបានដោះស្រាយនៅកន្លែងណាបញ្ហាដ៏ធំត្រូវបានដោះស្រាយនៅលើឈើឆ្កាងការសុគតនៅឆ្កាងរបស់ព្រះយេស៊ូវគ្រីស្ទដោះស្រាយអំពើបាបរបស់មនុស្សនឹងទុក្ខលំបាករបស់មនុស្សដែលមិនអាចរួចពីបាបហើយទៅឋានសួគ៌បាននេះព្រះដោះបានដោយសារការសុគតលើឈើឆ្កាងរបស់ព្រះយេស៊ូវគ្រីស្ទចោះទៅរំតែបញ្ហាយើងទូចជាងអំពើបាបណាបញ្ហាយើងជំងឺយើងទុក្ខលំបាកយើងវិបត្តិរបស់យើងទូចទេបើប្រៀបធៀបនឹងអំពើបាបដ៏ធំអាមែនតែបញ្ហាយើងក៏មានជាអំពើបាបដែរប៉ុន្តែបើយើងប្រៀបធៀបអំពើបាបដ៏ធំនោះណាកិច្ចការងារទាំងអស់ឬក៏បញ្ហាទាំងអស់ដែលយើងជួបនេះទូចទេជំងឺយើងមិនបាច់ឲ្យព្រះអង្គសុគតទេព្រះអង្គប្រោះឲ្យជាប៉ុន្តែអំពើបាបមិនអាចដោះឲ្យរួចដោយគ្មានការសុគតរបស់ព្រះយេស៊ូវជាដាច់ខាតអាមែនអញ្ចឹងអំពើបាបបញ្ហាដ៏ធំដោះស្រាយចេញដោយសារតែការសុគតរបស់ព្រះយេស៊ូវគ្រីស្ទអាមែនអញ្ចឹងហឹបសម្ព័ន្ធមេត្រីនេះគឺតំណាងឲ្យគេព្រះយេស៊ូវសម្លឹងមើលព្រះយេស៊ូវរាល់ថ្ងៃអាមែនបាទកុំសម្លឹងមើលបញ្ហារបស់យើងកុំសម្លឹងមើលទុក្ខលំបាករបស់យើងកុំសម្លឹងមើលក្តីត្រូវការរបស់យើងសម្លឹងមើលព្រះគ្រីស្ទដែលព្រះអង្គប្រទានពរយើងមានជ័យជំនះអាមែនតោះសូមនិយាយការអ្នកឆ្វេងស្ដាំថាចូលសម្លឹងមើលព្រះគ្រីស្ទរាល់ថ្ងៃអាមែនអាមែនហាឡេលូយ៉ាអាមែនអាមែនសំណួរសួរវិញថាសម្លឹងព្រះអង្គរាល់ថ្ងៃនេះមួយថ្ងៃប្រហែលដងអេលោកគ្រូខ្ញុំអធិដ្ឋានខ្ញុំសម្លឹងព្រះអង្គរាល់ថ្ងៃសម្លឹងពេលព្រឹកចាប់ពីព្រឹកទៅលេងសម្លឹងអីផ្សេងណាសម្លឹងព្រះអង្គគ្រប់ពេលវេលាអាមែនបាទបាទតោះយើងមើលព្រះគម្ពីរទៅម៉េចបាទព្រះគម្ពីរថាបាទពេលណាដែលរកគ្នាឃើញក្រុមបុជិចាបាទលេវីសែងហឹបសម្ព័ន្ធមេត្រីរបស់ព្រះម្ចាស់ជាព្រះបានរកគ្នាពេលនោះត្រូវនាំគ្នាចាក់ចេញពីកន្លែងដែលរកគ្នាស្នាក់នៅហើយដើរតាមហឹបនោះទៅតើថាខ្ញុំដើរតាមហឹបនោះទៅចាក់ចេញពីទុក្ខលំបាកយើងចាក់ចេញពីវិបត្តិយើងចាក់ចេញពីការអស់សង្ឃឹមរបស់យើងចាក់ចេញពីការដែលអត់ជំនឿរបស់យើងចាក់ចេញពីការដែលបន្ទុកធ្ងន់របស់យើងទៅតាមហឹបសម្ព័ន្ធមេត្រីរបស់ព្រះអង្គអាមែនកុំដេកនៅក្នុងការបរាជ័យកុំដេកនៅក្នុងការបាក់ទឹកចិត្តកុំដេកនៅក្នុងការថ្កោលទោសខ្លួនឯងកុំដេកនៅក្នុងការដែលភ្លាត់អំពើបាបខ្លួនឯងហើយខោទោសថាអញមិនក៏ធ្វើបាបនឹងកុំដេកនឹងការដេកគេថាផុងនៅក្នុងអំពើបាបនឹងមិនមែនជាចម្លើយទេគឺសម្លឹងមើលព្រះគ្រីស្ទ សម្លឹងមើលហឹបសម្ព័ន្ធមេត្រីហើយងើបឡើងដើរទៅណាអ្នកណាក៏ភ្លាត់ធ្វើខុសដែរចឹងមែនអត់អ្នកណាក៏ភ្លាត់បរាជ័យដែរនៅលើលោកនេះគ្មានអ្នកណាដែលមានជ័យជំនះរហូតនោះទេចឹងមែនអត់នៅលើលោកនេះមានបុគ្គលណាជោគជ័យរហូតទេមុននឹងជោគជ័យដែលគេភ្លុកទឹកភ្លុកដីហាទទួលស្គាល់មួយនឹងចៅមើលប្រវត្តិគាត់បរាជ័យជាច្រើនដងយល់ទេអញ្ចឹងការបរាជ័យរបស់យើងការចាញ់បោកគេរបស់យើងការខកចិត្តរបស់យើងការឈឺចាប់របស់យើងកុំដេកនៅទីនោះចូលងើបឈរឡើងហើយដើរតាមព្រះយេស៊ូវគ្រីស្ទទ្រង់នឹងនាំយើងឲ្យមានជ័យជំនះអាមែនហាឡេលូយ៉ាអាមែនណាចឹងកុំបាក់ទឹកចិត្តពេលដែលយើងមានបញ្ហាព្រះគម្ពីរឲ្យចាក់ចេញដើរទៅបាទសូមបន្តទៀតព្រះគម្ពីរប្រាប់ទៅម៉េចដូច្នេះអ្នករាល់គ្នានឹងស្គាល់ផ្លូវដែលអ្នករាល់គ្នាត្រូវដើរចឹងចង់ដឹងថាតើខ្ញុំរស់នៅលើផែនដីនេះដាស់ផ្លូវអីដែលត្រូវព្រះយេស៊ូវមានទួខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតចង់ដើរផ្លូវត្រូវដើរតាមព្រះយេស៊ូវទៅព្រះនាំយើងឲ្យត្រូវព្រះនាំយើងឲ្យជោគជ័យព្រះនាំយើងឲ្យប្រសើរព្រះនាំយើងឲ្យជោគជ័យព្រះយេស៊ូវជាផ្លូវដូច្នេះនៅវិរហោឋានឬក៏នៅមាត់ទន្លេយ៉ូដានកាលណាយើងមិនដើរតាមហឹបទេយើងនឹងលង់ទឹកយើងនឹងគ្រោះថ្នាក់ចឹងលោកីនេះដូចគ្នាដែរបើយើងមិនមានព្រះយេស៊ូវជាផ្លូវទេយើងនឹងគ្រោះថ្នាក់ក្នុងអំពើបាបគ្រោះថ្នាក់នៅក្នុងអរិយសាតាំងគៀបសង្កត់យើងខ្មោចកាច់អរិយធ្វើអំពើការអាក្រក់ជាច្រើនដែលញោមញីក្នុងជីវិតយើងធ្វើយើងរស់នឹងអស់សង្ឃឹមប៉ុន្តែសូមយើងដើរតាមព្រះយេស៊ូវនោះយើងនឹងស្គាល់ផ្លូវតើត្រូវធ្វើយ៉ាងម៉េចអាមែនខ្ញុំជឿព្រះអង្គនៅឆ្នាំ1990ឥឡូវប្រហែលឆ្នាំហើយបាទ36ឆ្នាំហើយចឹងហ៎បាទដោយសារខ្ញុំមានព្រះយេស៊ូវជាផ្លូវព្រះបាននាំខ្ញុំពីក្មេងកំព្រាម្នាក់រហូតដល់ថ្ងៃនេះណាបាទហើយទទួលពរជាច្រើនលើកដំព្រះអង្គលើកដំកើងជាច្រើនណែ20ឆ្នាំមុនគ្មានអ្នកណាស្គាល់និតទេ30ឆ្នាំមុននិតគ្រាន់តែអ្នកបោះពហិម្នាក់ទេណែប៉ុន្តែខ្ញុំស្គាល់ផ្លូវដែលខ្ញុំត្រូវដើរគឺដើរនៅជាប់ជាមួយព្រះយេស៊ូវគ្រីស្ទអត់វង្វេងងាកឆ្វេងអត់ងាកស្ដាំដើរតាមព្រះយេស៊ូវទោះពិបាកទោះសនុកទោះស្រួលដើរតាមព្រះយេស៊ូវព្រះនឹងបំផ្លាស់ផ្លូវទាំងអស់នោះឆ្នៃផ្លូវទាំងអស់នោះឲ្យប្រសើរឡើងនៅក្នុងព្រះវត្តមានព្រះអង្គអាមែនហាឡេលូយ៉ាអាមែនហាឡេលូយ៉ាចឹងបងប្អូនជាច្រើនស្គាល់ខ្ញុំហើយណាអ្នកដែលធ្លាប់នៅពហិនេះណា30ឆ្នាំមុន20ឆ្នាំមុនអីស្គាល់ខ្ញុំហើយចឹងណាបាទបាទចឹងថ្ងៃនេះខ្ញុំក៏លើកទឹកចិត្តបងប្អូនអរគ្នាដែរដើម្បីយើងស្គាល់ផ្លូវដែលដើរនៅលើលោកនេះហើយមិនឲ្យយើងធ្លាក់មិនឲ្យយើងដួលមិនឲ្យយើងគ្រោះថ្នាក់គឺមានតែដើរតាមព្រះយេស៊ូវអាមែនហាឡេលូយ៉ាអាមែនមើលព្រះគម្ពីរថាម៉េចប៉ុន្តែមិនត្រូវចូលទៅចិត្តហឹបជាដាច់ខាតអ្នករាល់គ្នាទៅស្ថិតនៅចម្ងាយប្រមាណ2000ហត្ថពីហឹបនោះបាទនេះព្រះគម្ពីរសម្ព័ន្ធមេត្រីចាស់មិនឲ្យយើងចូលហឹបចិត្តហឹបទេប៉ុន្តែសម្ព័ន្ធមេត្រីថ្មីឲ្យយើងចូលកាន់តែចិត្តព្រះយេស៊ូវកាន់តែល្អអាមែនបាទបាទតោះសូមបន្តទៅទៀតជាមួយគ្នាបាទបន្ទាប់មកលោកយូស្វេមានប្រសាសន៍ទៅកាន់ប្រជាជនថាចូលញែកខ្លួនឲ្យបានវិសុទ្ធត្បិតថ្ងៃស្អែកព្រះម្ចាស់នឹងសម្ដែងការអស្ចារ្យនៅកណ្ដាលចំណោមអ្នករាល់គ្នាអាមែនហាឡេលូយ៉ាចង់ឲ្យព្រះអង្គសម្ដែងការអស្ចារ្យអត់ចង់ចេញពីចាប់ផ្ដើមទី1គឺមើលហឹបហ្នឹងគេសែងទៅណាដើរទៅហ្នឹងអាមែន តែបើគេសែងទៅស្ដាំឯងដើរទៅឆ្វេង ព្រះគម្ពីរថាព្រះអង្គនឹងសម្ដែងការអស្ចារ្យនៅក្នុងអីចំណោមអ្នករាល់គ្នាចុះបើយើងអត់នៅក្នុងចំណោមយើងទៅឡែកនោះណាហាប់ទៅស្ដាំឯងទៅឆ្វេងបាត់ដល់គេខាងស្ដាំនេះគេអស្ចារ្យមកកណោឯងអស់ហាលីងលុយក៏អស់មុខរបរក៏អស់សុខភាពក៏អស់ជីវិតសឹងតែនឹងអស់ណាចឹងខ្ញុំលើកទឹកចិត្តបងប្អូនអរគ្នាបងប្អូនមើលទៅឲ្យតែណាអាសាមកពហិថ្វាយគុំព្រះអង្គនៅជាប់ព្រះអង្គបម្រើព្រះអង្គជីវិតនោះទោះបីមានរឿងក៏ដោយក៏ព្រះការពារថែសារប្រទានពរអាមែនប៉ុន្តែបើយើងឆ្ងាយពីព្រះខ្ញុំជួបមនុស្សជាច្រើនហើយដែលទេមកខ្ញុំស្ដាប់តាម YouTube ណាខ្ញុំពិបាកចិត្តណាស់លោកគ្រូខ្ញុំបែកបាក់គ្រួសារខ្ញុំមានបញ្ហាលោកគ្រូចែកចាយទៅត្រូវហ្មងណាខ្ញុំសួរថាម៉េចបានស្គាល់ខ្ញុំស្ដាប់តាម YouTube ខ្ញុំធ្លាប់ជឿព្រះអង្គដែរប៉ុន្តែ10ឆ្នាំមុនចាញ់ការលបួងគេក៏ឈប់ជឿព្រះអង្គដែរតែវេទនាណាយើងមើលអ៊ីស្រាអែលដូចគ្នាណាអ៊ីស្រាអែលកាលណាជាប់ព្រះអង្គព្រះអង្គចេះប្រទានពរចម្រុងចម្រើនហើយកាលណាឆ្ងាយពីព្រះអង្គបញ្ហាបរាជ័យកើតឡើងគ្មានអ្នកណាជួយចឹងនេះខ្ញុំលើកទៅចិត្តបងប្អូនអរគ្នាចង់ឲ្យការអស្ចារ្យកើតឡើងក្នុងចំណោមយើងគឺធ្វើម៉េចនៅចិត្តហັບសម្ព័ន្ធមេត្រីកាលណាយើងនៅហັບចិត្តសហັບសម្ព័ន្ធមេត្រីព្រះអង្គញែកយើងជាវិសុទ្ធកាលណាយើងនៅជាប់មួយព្រះយេស៊ូវព្រះយេស៊ូវញែកយើងវាជាវិសុទ្ធហើយកាលណាញែកជាវិសុទ្ធការអាក្រក់ដែលរយៈចង់ដាក់មកយើងអត់ចូលទេមុនអាគមដែលអត់ចូលទេខ្មោចកាច់មិនត្រូវទេមនុស្សចង់បង្កការអាក្រក់ក៏មិនបានដែរហេតុអីព្រោះតែយើងនៅក្នុងចំណោមប្រជាជនដ៏វិសុទ្ធដែលមានហັບសម្ព័ន្ធមេត្រីរបស់ព្រះអង្គមានព្រះយេស៊ូវដ៏វិសុទ្ធចាំការពារថែរក្សាយើងទាំងអស់គ្នាអាមែនហើយកាលណាយើងនៅក្នុងព្រះយេស៊ូវចឹងការអស្ចារ្យនឹងកើតឡើងកុំភ័យបើពេលថាជំងឺនឹងមើលមិនជាព្រះនឹងប្រោសឲ្យជាកុំភ័យបើថាគេថាជីវិតឯងគ្រូទាយថាជីវិតឯងគឺពូជទាឡើងទៅនំបានទេនំធ្លាក់នំធ្លាក់គេថាយើងនឹងមិនមានបានទេយើងចម្រុងចម្រើនបានទេយើងខ្លាចជាអ្នកធូរធារបានទេកុំជឿពាក្យគ្រូទាយហ្នឹងមកជឿព្រះបន្ទូលព្រះអង្គវិញព្រះអង្គនឹងប្រទានពរអ្នកដែលទន់ខ្សោយឲ្យទៅជាខ្លាំងអ្នកក្រឲ្យខ្លាចជាអ្នកមានអ្នកមានបញ្ហាឲ្យទៅជាអ្នកដែលមានសេរីភាពទុកចិត្តលើព្រះអង្គនៃយើងទាំងអស់គ្នាអាមែនចឹងខ្ញុំលើកតែចិត្តបងប្អូនអរគ្នាចូលនៅជាប់ព្រះអង្គព្រះអង្គព្រះយេស៊ូវញែកយើងជាវិសុទ្ធយល់ពាក្យវិសុទ្ធទេវិសុទ្ធវិញណាញែកទុកដោយឡែកណាចឹងវិសុទ្ធនេះមិនមែនមានន័យថាយើងខំធ្វើឲ្យបានវិសុទ្ធទេណាវិសុទ្ធគឺជាការញែករបស់ព្រះញែកយើងទុកដោយឡែកក្រៅពីមនុស្សនៅលើលោកីនេះគឺជាមនុស្សដែលព្រះជ្រើសរើសជាមនុស្សដែលព្រះការពារជាមនុស្សដែលព្រះថែរក្សាដូចជាអ្នកធ្វើស្រែចឹងគេញែកគ្រាប់ពូជចេញពីស្រូវធម្មតាទុកព្រោះឆ្នាំក្រោយចឹងព្រះដូចគ្នាអ្នកណាដែលជឿព្រះអង្គដើរតាមព្រះអង្គព្រះអង្គញែកទុកយើងចេញពីលោកីដ៏ងងឹតបញ្ហាលោកីច្រើនកើតឡើងប៉ុណ្ណាក៏ដោយប៉ុន្តែព្រះអង្គការពារដល់អស់អ្នកដែលជឿលើព្រះអង្គអាមែនទះដៃសាព្រះអង្គឥឡូវបងប្អូនគិតមើលមើលណាគ្រាន់តែវិបត្តិកូវីដវិបត្តិរុស្ស៊ីវាយអ៊ុយក្រែនវិបត្តិពិភពលោកដែលកើតឡើងមកនេះអ្នកដែលធ្លាប់មានទៅជាអ្នកក្រជាពាក់លុយគេចូលគុកត្រូវគេប្តឹងជាច្រើនប៉ុន្តែខ្ញុំឃើញបងប្អូនដែលនៅជាប់នឹងព្រះអង្គមែនបងប្អូនអត់ធូធាខ្លាំងមែនប៉ុន្តែធូធាបដាបដាប៉ុន្តែអ្នកដទៃទៀតគេធ្លាក់ចុះណាពីមានរហូតដល់អស់អាលីងណា ពីពីមានកិត្តិយសគេឈ្មោះនៅបណ្ដាញសង្គមរហូតដល់លាក់មុខលាក់អីណាប៉ុន្តែយើងវិញអត់ទេមុខនៅក៏ហឺហឺទៅដែលទេណាអាមែនណែបាទនៅក្នុងកែក្រោមមេឃតែមួយនៅក្នុងប្រទេសតែមួយស្ថានភាពជួបតែមួយប៉ុន្តែអ្នកណាដែលនៅក្នុងព្រះអង្គព្រះអង្គញែកជាវិសុទ្ធអាមែនអាមែនអាមែនហាឡេលូយ៉ាអាមែនបាទបាទបាទណាអរគុណដល់ព្រះអង្គម៉េះតោះព្រះគម្ពីរបាននិយាយតែម៉េចអញ្ចឹងព្រះម្ចាស់នឹងសម្ដែងការអស្ចារ្យនៅកណ្ដាលចំណោមអ្នករាល់គ្នាតោះថាមកខ្ញុំកណ្ដាលចំណោមអ្នករាល់គ្នាកណ្ដាលមិនមែនដែលឡែកទេណាចំណោមយើងនេះដែលជឿព្រះអង្គព្រះអង្គនឹងធ្វើការអស្ចារ្យគ្រប់គ្នាអញ្ចឹងបានអរគុណព្រះអង្គនៅក្នុងក្រុមជំនុំយើងអ្នកខ្លះជួលផ្ទះអត់បានដល់មករកព្រះអង្គជួលផ្ទះបានរាប់ម៉ឺនដុល្លារមួយខែណាអ្នកខ្លះលក់អត់ដាច់មកដើរតាមព្រះអង្គលក់ដាច់អ្នកខ្លះនៅព្រះឃើញព្រះអង្គប្រទានពរលាស់លក់ផ្ទះអត់ដាច់ព្រះអង្គឲ្យលក់ដាច់ពេលមករកព្រះអង្គអាមែនអ្នកខ្លះจะពាក់លុយគេសឹងតែគេចាប់ដាក់គុកមករកព្រះអង្គព្រះអង្គដោះឲ្យរួចអាមែនអ្នកខ្លះមានជំងឺមានគិសណាពេលថាមិនជាទេប៉ុន្តែទីបំផុតទៅព្រះអង្គប្រោសឲ្យជាអាមែនព្រះអង្គនឹងធ្វើការអស្ចារ្យនៅកណ្ដាលចំណោមយើងទាំងអស់គ្នាអាមែនសូមនិយាយទៅកាន់ស្អាតថាព្រះអង្គនឹងធ្វើការអស្ចារ្យមួយបងមួយនាក់អាមែនហាឡេលូយ៉ាអាមែនអាមែនអាមែនហាឡេលូយ៉ាខ្ញុំនិយាយបែបមានប្រាជ្ញាមួយណាណែបាទបើសិនជាគេជួលយើងឲ្យប្រាក់ខែណា$1,000ធ្វើការឲ្យគេហើយមួយទៀតស្ដេចហៅយើងទៅជួបតើមួយណាសំខាន់ជាងបើយើងអត់យល់អាចកំបាំងនេះទេយើងអត់ស្គាល់ការចូលមករកព្រះទេជួនកាលយើងរវល់រស់ស៊ីណាអត់បានមកពហិខ្ញុំលើកទៅចិត្តបងប្អូនអរគ្នាយើងកំពុងតែយកប្រាក់ខែ1000ហើយប៉ុន្តែយើងមករកថ្វាយបង្គំព្រះមិនបានប្រាក់ខែ1000ទេមិនដឹងបានប្រមាណគឺយើងចូលមករកព្រះមហាក្សត្រលើអស់ទាំងមហាក្សត្រហើយបើព្រះអង្គថាយើងឲ្យដីឯងមហត្តានៅក្រុងភ្នំពេញមែនយើងឲ្យនេះឯងយើងឲ្យនេះឋានៈឯងច្បាស់ជាបានហេតុអីព្រោះកាលណាយើងមករកមហាក្សត្រវាលើសជាងប្រាក់ខែជួនកាលទៅពេលខ្លះយើងឲ្យតម្លៃការមករកព្រះជាម្ចាស់តិចជាងការរស់ស៊ីប្រចាំថ្ងៃរបស់យើងចឹងការយល់របស់យើងនៅមានកម្រិតខ្ញុំមិនថាយើងមិនយល់ទេយើងយល់នៅកម្រិតប៉ុន្តែបើយើងយល់លើសនឹងទៅទៀតណាការមករកព្រះជាម្ចាស់ជាការដែលមានអ្វីអ្វីគ្រប់យ៉ាងទាំងអស់អាមែនបាទខ្ញុំមានអ្វីអ្វីគ្រប់យ៉ាងអាមែនមែនដោយសារព្រះអង្គមានទាំងកិត្តិយសឥឡូវឡានពហិ4ចង់ជិះមួយណាក៏បានដែរអាឡានចុងក្រោយគេឡានដឹកសពមិនចឹងមែនទេបងប្អូននៅវីឡាអត់ស្មើខ្ញុំនៅពហិទេណាអាមែនមិនប្រកាសវីឡាបងប្អូនមានទីធ្លាធំចឹងទេណាបាទបាទហើយខ្ញុំអត់ចេញលុយថ្លៃទឹកទេអត់ចេញលុយថ្លៃភ្លើងទេ បងប្អូនចេញឲ្យមែនទេខ្ញុំជាមនុស្សមានពរអាមែនព្រះអង្គអ្នកប្រទានពរខ្ញុំណាអ្នកខ្លះយល់ខុសថាអ្នកដែលជឿព្រះយេស៊ូវស្មោះត្រង់ព្រះយេស៊ូវគិតតែមករកព្រះយេស៊ូវថ្វាយអង្គមព្រះយេស៊ូវអត់រីកចម្រើនទេបងប្អូនមើលក្រុមថ្វាយអង្គមនេះសិតតែអ្នកលះបង់ហើយមកសមតាំងពីថ្ងៃសៅរ៍បំរើព្រះអង្គអ្នកបំរើព្រះអង្គផ្សេងផ្សេងណាមើលទៅណាអ្នកខ្លះប្រធានប្រធាននៅ World Vision ខាងរដ្ឋបាលប្រាក់ខែរាប់ពាន់ដុល្លារអ្នកខ្លះខាងនេះអ្នកខ្លះខាងនោះក្រុមហ៊ុននេះក្រុមហ៊ុននោះណែមកបំរើព្រះអង្គលះបំរើព្រះអង្គអនាគតល្អគ្រប់គ្នាអាមែនខ្ញុំឃើញហើយអ្នកណាដែលលះបង់មកបំរើព្រះមានអនាគតគ្រប់គ្នាព្រោះអីព្រះមិនដែលកំណាញ់ទេមករកស្ដាច់ឲ្យលើសពីសមត្ថភាពយើងទៀតណោះអាមែនចឹងខ្ញុំលើកទៅចិត្តបងប្អូនព្រះគម្ពីរបានប្រាប់ឲ្យចូលស្វែងរកអីគេព្រះរាជរបស់ព្រះជាម្ចាស់និងក្តីសុចរិតរបស់ព្រះអង្គជាមុននោះអ្វីៗទាំងអស់ព្រះអង្គប្រទានមកតាមក្រោយអាមែនអាមែនណាឥឡូវនេះដូចថ្ងៃមុនខ្ញុំទៅកូរ៉េគេចេញសបុតយន្តហោះឲ្យចេញអីឲ្យទាំងអស់ហើយទៅអធិប្បាយទៀតមានខ្មែរប្រមាណអ្នកដែលទៅកូរ៉េគេឲ្យអធិប្បាយហើយខំខួបគេ34ឆ្នាំទៀតហើយឡើងគ្រូកងវិលទាំងអស់នៅនឹងកងវិលធំនេះអញ្ជើញខ្ញុំដល់កងវិលទាំងអស់គាត់ភ្ញាក់ផ្អើលថាគ្រូនឹងមិនដែលអញ្ជើញគ្រូណាសូម្បីអាមេរិកកាំងគ្រូអាមេរិកកាំងក៏មិនដែលអញ្ជើញមកអធិប្បាយថ្ងៃខួបពហិ34ឆ្នាំហើយប៉ុន្តែហេតុអីបានអញ្ជើញខ្ញុំណាមកពីគ្រូនឹងនិយាយថាពេលជួបគ្នាសៀមរាបព្រះប្រាប់គាត់ឲ្យអញ្ជើញគណិតទៅអធិប្បាយណាកាលណាយើងបំរើព្រះអង្គស្មោះត្រង់ដើរតាមព្រះអង្គព្រះជ្រាបពីចិត្តយើងចាំព្រះអង្គមិនបន្ទូលទេចាំមិនបន្ទូលទេហេតុអីបានព្រះអង្គទៅជ្រើសរើសដាវីតព្រោះដាវីតអីគេព្រះអង្គជ្រាបពីចិត្តដាវីតអាមែនចឹងកាលណាយើងនៅចិត្តស្ដាច់ដឹងចិត្តយើងស្ដាច់លើកយើងហើយហើយកាលណាយើងឃើញស្ដាច់ធ្វើងើយអត់មានប្រយោជន៍អាមែនបាទព្រះនឹងលើកយើងអាមែនហើយដោយដុកទ័រសមននិយាយថាខ្ញុំប្រធានទិវាឋានជាតិចឹងខ្ញុំចេញពីក្មេងម្នាក់រហូតដល់ប្រធានទិវាឋានជាតិហើយនៅក្នុងកាយដ្ឋានអាស៊ីអាគ្នេយ៍ខ្ញុំសហប្រធានទៀត11ប្រទេសណាហេតុអីខ្ញុំនិយាយមិនមែនចង់អួតពីខ្លួនខ្ញុំទេចង់និយាយថាម៉េចរព្រះយេស៊ូវមានអ្វីទាំងអស់កុំខ្ញុំបើឃើញអ្នកណាមួយបដូរផ្ដាច់អីថាបដូរផ្ដាច់មកពហិបដូរផ្ដាច់បំរើព្រះអង្គខ្ញុំអាចវាយបានថាអនាគតក្មេងម្នាក់នេះមិនធម្មតាណាប៉ុន្តែបើម្នាក់គិតតែធ្វើអីផ្សេងអត់មករកព្រះខ្ញុំអាចវាយតម្លៃបានថាថ្ងៃក្រោយអាចគ្រោះថ្នាក់ព្រោះអត់មានព្រះការពារណាព្រោះពិភពលោកនេះមានបញ្ហាច្រើនណាស់បងប្អូនកម្លាំងយើងមិនអាចតទល់ឈ្នះទេមានមនុស្សមានល្បិចច្រើនណាស់យើងក៏មិនដឹងល្បិចរបស់គេអស់ដែរមានស្ទីលបោកច្រើនណាស់យើងមិនដឹងស្ទីលបោកគេចេញពីច្រកណាទៅច្រកណាទេប៉ុន្តែបើមានព្រះព្រះនឹងការពារអាមែនផ្ទះដែលសើព្រះអង្គអាមែនខ្ញុំជាគ្រូកងវិលឥឡូវខ្ញុំយើងមានបងប្អូនជាសមាជិកច្រើនណាស់មិនចឹងហើយមានភាសាខា150កន្លែងក្រោមការគ្រប់គ្រងរបស់ខ្ញុំទៀតខ្ញុំជាអតិថិជនធំជាងគេនៅទីនេះអ្នកណាក៏មករកខ្ញុំដែរខាងផលិតផលខាងអីណាដាក់ប្រាក់ចេញប្រាក់ដាក់អីចេញណាត់ជាគូនិតរហូត មានសមាគមសពទៀតនៅឯថៃនោះណាធ្លាប់ស្គាល់គ្នានោះមកណាសុំឲ្យខ្ញុំជួយធ្វើនៅប្រទេសកម្ពុជាមិនខ្ញុំអធិដ្ឋានព្រះអង្គអត់ឲ្យធ្វើគេចាប់ផ្ដើមមុនដំបូងរីកចម្រើនមែនពុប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 រីកចម្រើនណាហើយអ្នកមកពីថៃនឹងឲ្យតែមកជួបខ្ញុំហើយណាប៉ុន្តែទីបំផុតណាក្រសួងមហាផ្ទៃបិទបាត់បរាជ័យបណ្ដោយណាព្រះការពារខ្ញុំចុះបើខ្ញុំផុងជាប់ស្រាប់បើខ្ញុំទៅធ្វើមួយគេចេញឈ្មោះហើយណាជាប់ក្នុងបញ្ជីស្មៅបាត់ព្រះការពារថែរក្សាមានរឿងជាច្រើនណាស់ដែលខ្ញុំត្រូវឆ្លងកាត់ប៉ុន្តែអរគុណព្រះអង្គព្រះបានញែកជាវិសុទ្ធអាមែនបាទព្រះអង្គបានការពារថែរក្សាណាចង់លើកទឹកចិត្តបងប្អូនដល់គ្នាអាមែនអញ្ចឹងព្រះនឹងធ្វើការអស្ចារ្យអាមែនតាមមើលខ6លោកយូស្វេមានប្រសាសន៍ទៅកាន់អស់អ្នកអស់លោកបូជាចាថាចូលសែងហឹបនៃសម្ព័ន្ធមតីឆ្លងទៅមុខប្រជាជនទៅគេក៏សែងហឹបទៅមុខប្រជាជនអាមែនអញ្ចឹងព្រះយេស៊ូវនាំមុខយើងយើងដើរតាមក្រោយព្រះយេស៊ូវមិនបាច់ទៅមុនព្រះយេស៊ូវទេអាមែនមិនបាច់ថាព្រះអង្គនៅនេះសិនខ្ញុំទៅមុនសិនស៊ើបការបាទអ្នកខ្លះឲ្យឋានសួរព្រះអង្គបើនៅសួរព្រះអង្គហ្នឹងបើព្រះអង្គមិនឲ្យទៅក៏ទៅដែរមានគ្រូគង្វាម្នាក់ណាគ្រូគង្វាម្នាក់គាត់ទៅដាក់លុយបានលុយចាញ់បោកគេយកប្លង់ទៅដាក់ខ្ចីធនាគារទៀតណាហើយចាប់ផ្ដើមមានបញ្ហាមកជួបខ្ញុំខ្ញុំក៏សួរថាតើបានអធិដ្ឋានអត់ខ្ញុំអធិដ្ឋានតើលោកគ្រូប៉ុន្តែខ្ញុំសួរអធិដ្ឋានហ្នឹងមានអធិដ្ឋានសុំទីសម្គាល់ពីព្រះអង្គថាព្រះអង្គឲ្យធ្វើឲ្យអត់ថាអត់គ្មានសុំទីសម្គាល់ផងអធិដ្ឋាននេះធ្វើបដ ாய் ចឹងការដែលសុំព្រះអង្គដឹកនាំមិនអញ្ចឹងទេណាគឺអីខ្ញុំសុំទីសម្គាល់ពីព្រះអង្គមុននឹងធ្វើដោយខ្ញុំធ្វើទីមទាល់ពេលដុកទ័រសមនទិញដីមកខ្ញុំសុំទីសម្គាល់ពីព្រះអង្គថាតើមកពីព្រះអង្គមែនអត់ពេលដែលសាងសង់ពហិរខ្ញុំសុំសម្គាល់ព្រះអង្គមកពីព្រះអង្គមែនអត់ហើយបើមកពីព្រះអង្គបានខ្ញុំធ្វើហើយឃើញទេដល់មកពីព្រះព្រះអង្គប្រទានពរធ្វើអាមែនហើយក៏មានលោកគ្រូខ្លះគាត់ធ្វើពហិរដោយចិត្តតែធ្វើអត់សុំព្រះអង្គទីផុតធ្វើជាពាក់លុយគេហើយចាប់ដើមភ័យណាភ័យបាទបាទពហិរយើងក៏ជាពាក់កាលនេះពាក់ដុកទ័រសមនដែរប៉ុន្តែអត់ភ័យទេដល់ទីផុតដុកទ័រសមនក៏ថ្វាយទៅអាមែនអញ្ចឹងលើកទៅចិត្តបងប្អូនអសុំទីស្គាល់ព្រះអង្គកុំឲ្យអធិដ្ឋានណាក៏អធិដ្ឋានអាហ្នឹងហើយណាព្រះអង្គអើយព្រះអង្គសូមព្រះអង្គប្រទានពរឲ្យកូនរស់ស៊ីអាហ្នឹងតើព្រះអង្គកប់បតីអត់បើកប់មិនកប់ក៏ខ្ញុំទៅដែរអាហ្នឹងមិនមែនជាការសុំព្រះអង្គសម្រេចទេយើងសម្រេចខ្លួនព្រះអង្គខ្លួនឯងហើយគ្រាន់តែជម្រាបព្រះអង្គជាដំណឹងអាមែនណាដោយបាទអញ្ចឹងយើងសុំព្រះអង្គថាតើព្រះអង្គពិតជាឲ្យយើងទៅមែនអត់ធ្វើមែនអត់អាមែនព្រោះពេលខ្លះយើងធ្វើទៅគ្រាន់តែខាតពេលវេលាខាតសុខភាពខាតការព្រួយបារម្ភឬក៏គ្រោះថ្នាក់ប៉ុណ្ណឹងឯងអញ្ចឹងយើងត្រូវតែដើរតាមព្រះអង្គឲ្យព្រះអង្គទៅមុនអាមែនសូមយើងទៅតាមក្រោយព្រះអង្គអាមែនហើយដោយបទចម្រៀងណាបទចម្រៀងអីឈើឆ្កាងនៅខាងអីខាងមុខលោកីហើយយើងនៅណាយើងនៅកដាលអញ្ចឹងមែនអត់បទចម្រៀងហ្នឹងមិនចឹងបាទឈើឆ្កាងនៅខាងមុខលោកីនៅខាងក្រោយណាខ្ញុំមិនបែរក្រោយខ្ញុំមិនបែរក្រោយអាមែនបាទលើកទឹកចិត្តបងប្អូនអរគ្នាពេលគ្រប់ពេលយើងត្រូវយកព្រះអង្គនៅខាងមុខយើងរហូតអាមែនកុំឲ្យពិបាកដាក់ព្រះអង្គមុខបើដល់ស្រួលយ៉ាងម៉េចព្រះអង្គនៅក្រោយវិញខ្ញុំទៅមុនហ្នឹងដល់មានបញ្ហាបែកក្បាលអូព្រះអង្គឲ្យជួយផងគេប្រុងចាប់ដាក់គុកឲ្យព្រះអង្គឲ្យជួយផងព្រះអង្គនៅតែជួយប៉ុន្តែគ្រាន់តែថាយើងបែកក្បាលបាត់ហើយយើងគ្រោះថ្នាក់បាត់ហើយអញ្ចឹងយើងអីដាក់ព្រះអង្គមុខរហូតទោះបីសបាយ ទោះបីពិបាកដាក់ព្រះអង្គមុខជាមួយជានិច្ចអាមែនព្រោះអីពេលដែលព្រះអង្គនៅមុខយើងទោះបីយើងពិបាកព្រះអង្គការពារមុនហើយបើសិនជាផ្លូវនឹងកលិកលុកព្រះអង្គឈូសព្រះអង្គបរៀបមុនដើម្បីឲ្យយើងដើរទៅល្អទោះបីពេលសបាយមានការលបួងមកមានការអូសទាញមកឲ្យយើងធ្លាក់ត្រឡប់ទៅវិញក៏ព្រះអង្គផាត់ចេញព្រោះព្រះអង្គព្រោះយើងដាក់ព្រះអង្គមុខជារៀងរាល់ថ្ងៃជារៀងរហូតអាមែនព្រះអង្គជាប្រមុខយើងទាំងអស់គ្នាអាមែនហាឡេលូយ៉ាតោះយើងបន្តទៀតជាមួយគ្នាព្រះគម្ពីរប្រាប់ថាម៉េចព្រះម្ចាស់មានបន្ទូលមកកាន់លោកយូស្វេថាថ្ងៃនេះយើងចាប់ផ្ដើមពង្រឹងអំណាចរបស់អ្នកឲ្យជនជាតិអ៊ីស្រាអែលទាំងមូលឃើញដើម្បីឲ្យគេដឹងថាយើងស្ថិតនៅជាមួយអ្នកដូចយើងស្ថិតនៅជាមួយម៉ូសេពីមុនដែរអាមែនបងប្អូនណាមានមនុស្សជាច្រើនចង់មានអំណាចចង់ឲ្យគេគោរពប៉ុន្តែទៅធ្វើបាបគេអត់ត្រូវទេចង់ឲ្យគេគោរពយើងយើងនាំគ្នាស្រឡាញ់ព្រះអង្គអ្នកណាដែលស្រឡាញ់ព្រះអង្គអ្នកណាដែលដើរតាមព្រះអង្គអ្នកណាដែលពឹងលើព្រះអង្គទ្រង់ទេអ្នកពរឹងអំណាចឯងខុសពីលោកីលោកីប្រើលុយដើម្បីពឹងអំណាចប្រើអធិពលដើម្បីពរឹងអំណាចប៉ុន្តែក្នុងព្រះអត់ចឹងទេស្រឡាញ់ព្រះអង្គអស់ពីចិត្តដើរតាមព្រះអង្គចុះចូលមួយព្រះអង្គទ្រង់ទេអ្នកពរឹងអំណាចយើងដោយខ្ញុំបានមកថ្ងៃនេះគឺដោយសារព្រះទេណាអ្វីទាំងអស់ដោយសារព្រះទេណាខ្ញុំមានតែគាត់ចូលទៅរកព្រះអង្គថ្វាយបង្គំព្រះអង្គចំណាយពេលអធិដ្ឋានមួយព្រះអង្គចំណាយពេលនឹងព្រះបន្ទូលព្រះអង្គបម្រើព្រះអង្គទ្រង់ទេអ្នកដែលពរឹងទាំងអស់អញ្ចឹងបាននេះឃើញទេព្រះសន្យាថាម៉េចព្រះអង្គអ្នកពរឹងអំណាចរបស់យើងព្រះអង្គអ្នកលើកដំកើងយើងព្រះអង្គអ្នកប្រទានពរយើងព្រះអង្គអ្នកធ្វើការអស្ចារ្យក្នុងជីវិតយើងទាំងអស់គ្នាកុំឲ្យចង់បានអំណាចចង់ឲ្យគេសរសើរទៅប្រអាប់អ្នកដទៃអត់ត្រូវទេចង់ឲ្យគេសរសើរខ្លួនឯងទៅប្រអាប់ម្នាក់ទៀតបាទមិនត្រូវទេណាណាបាទគឺអីបើដើរតាមព្រះអង្គស្មោះត្រង់មួយព្រះអង្គណាចេញពីដួងចិត្តព្រះអង្គនឹងលើកដំកើងយើងមិនបាច់យើងទៅប្រអាប់អ្នកណាទេមិនបាច់យើងទៅប្រខូចឈ្មោះអ្នកណាទេណាបាទបាទយើងដើរតាមព្រះអង្គយ៉ាងស្មោះត្រង់ព្រះអង្គទេអ្នកពរឹងយើងអាមែនព្រះអង្គអ្នកប្រទានពរយើងដឹងកាយឋានអាស៊ីគ្នេពីមុនមានអ្នកដឹកនាំបែរខំមកចាស់ចាស់គាត់តែពេលមួយសាវកគាត់ទេមកខ្ញុំនិតឯងឡើងដឹកនាំកាយឋានអាស៊ីគ្នេទៅថាខ្ញុំនៅក្មេងអញ្ចឹងចាស់ចាស់ដឹកនាំទៀតដែរអញ្ចឹងបើនិតឯងអត់ដឹកនាំទេអាលាយគេឋានអាស៊ីគ្នេខ្ញុំឮពាក្យប៉ុណ្ណឹងអូអត់កើតទេឋានអាស៊ីគ្នេចេញពីខ្មែរផងខ្មែរយើងរៀបចំកាលជំនាន់លោកគ្រូបានបាយលោករៀបចំ2003 2004នៅស្រុកខ្មែរមិនទៅឲ្យអាលាយដល់អញ្ចឹងខ្ញុំក៏និយាយថាអញ្ចឹងខ្ញុំព្រមដឹកនាំអញ្ចឹងនិតឯងចាប់ផ្ដើមជឿរឿងអ្នកណាខ្លះណាខ្ញុំក៏និយាយថាអ្នកដែលមានឥទ្ធិពលមួយដែលធ្វើការនៅប្រទេសម៉ាឡេស៊ីអញ្ចឹងខ្ញុំរើសគាត់មួយជួយដឹកនាំណាដោយសារគាត់ចេះអង់គ្លេសជាងខ្ញុំណាខ្ញុំក៏ទេទៅគាត់តាមពេលគាត់គេក៏អត់ចង់ធ្វើដែរណាប៉ុន្តែដល់ពេលហើយខ្ញុំទេទៅបន្ទាប់មកទៀតខ្ញុំប្រាប់ម្នាក់នឹងថាលោកគ្រូជួយតាក់ទងទៅឥណ្ឌូនេស៊ីឲ្យឥណ្ឌូនេស៊ីងើបលឹកដំម្នាក់ទៀតព្រោះខាងអាស៊ីអាគ្នេយ៍អាស៊ានយើងចែកជាពីរគេថាមួយ mainland មួយ island មួយដីគោកមួយដីកោះអញ្ចឹងអាស៊ីដីគោកយើងមានកម្ពុជាវៀតណាមឡាវភូមាថៃណាហើយដីកោះមានសិង្ហបុរីម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនអីចឹងណានឹងសារដីកោះនេះ6ប្រទេសអញ្ចឹងហើយចំពោះខ្ញុំនឹងតាក់ទងទៅថៃសូមឲ្យគាត់ធ្វើជំនួយការខ្ញុំដីគោកហើយលោកគ្រូម៉ាឡេស៊ីហ្នឹងសូមឲ្យឥណ្ឌូនេស៊ីធ្វើជំនួយការជាបើគាត់ទៅខាងដីកោះតែពេលខ្ញុំទៅនាំណាអញ្ចឹងឲ្យបានម៉ាឡេស៊ីនេះគាត់ថាលោកគ្រូធ្វើប្រធានទៅ ប៉ុន្តែខ្ញុំថាអត់ទេព្រោះខ្ញុំ អង់គ្លេសនៅស្ទើអញ្ចឹងឲ្យគាត់ធ្វើទៅហើយខ្ញុំចាំជួយណាហើយខ្ញុំជាគ្រូកងវិលផងខ្ញុំធ្វើច្រើនអត់កើតទេណាអញ្ចឹងបាននៅក្នុងកាយថាអាស៊ីគ្នាគេគោរពខ្ញុំណាអញ្ចឹងបាននេះហើយជាការដែលអីគេមិនមែនមកពីខ្ញុំទេចង់និយាយថាព្រះតែងតែប្រទានឱកាសឲ្យខ្ញុំនេះព្រះអង្គអ្នកបរឹងទេស្អីទៅហើយចាស់ចាស់ដែលគេពិបាកអញ្ជើញហ្នឹងខ្ញុំហៅបានទាំងអស់ចាស់ចាស់ដែលអត់ត្រូវគ្នាហៅមកត្រូវគ្នាណាបាទបាទត្រូវត្រូវគ្នាទាំងអស់បាទយេចឹងនេះជាការដែលខ្ញុំលើកទឹកចិត្តបងប្អូនអរគ្នាយេនិយាយអាចកំបាំងតិចចាស់ណាចឹងនេះជាការដែលព្រះរៀបចំបាទបាទចឹងបានទៅឯឋានអាស៊ីអាគ្នេយ៍នៅថៃអើនៅឡាវបងប្អូនដែលទៅដឹងហើយណាបាទទៅតែពិតគេអញ្ជើញគ្រូអធិប្បាយមាន4ណាមានឡាវមួយមានវៀតណាមមានថៃនិងខ្មែរណា4ហើយខ្ញុំខ្មែរខ្ញុំអញ្ជើញលោកគ្រូហេងជេងបានលោកជេងដល់ពេលទៅដល់ពេលថ្ងៃទៅគាត់អត់បានទៅគាត់សួរខ្លួនអញ្ចឹងដាក់ឈ្មោះពតេអធិប្បាយនៅឯឡាវត្រូវតែរៀបសេអធិប្បាយឲ្យមុនហើយសេអធិប្បាយហើយដាក់ឈ្មោះទៀតប្រវត្តិទៀតអធិប្បាយហ្នឹងអ្នកណាខ្លះណាព្រោះត្រូវរដ្ឋាភិបាលឆែកអញ្ចឹងណាបាទដល់អញ្ចឹងទៅអ្នកអធិប្បាយហើយអរគុណព្រះអង្គខ្ញុំក៏ត្រូវអធិប្បាយអរគុណដល់ព្រះពេលដែលខ្ញុំអធិប្បាយអរគុណដល់ព្រះដែលអធិប្បាយទៅសពគេសើចពេញសាលទាំងអស់បានអ្នកដែលបកប្រែនឹងគាត់លេងសើចដូចខ្ញុំដែរសើចហើយទៅអាកាយឋានអាស៊ីអាគ្នេយ៍ហ្នឹងបងប្អូននេះរដ្ឋាភិបាលមកអង្គុយចូលរួមពេញពេលហ្មងអ្នកដែលទៅដឹងហើយណាពេញពេលហ្មងហើយទៀងម៉ោងជាងអ្នកចូលរួមទៀតហើយកត់ផងថតផងកត់ផងថតផងណាពេលមួយស្រាប់តែគេចង់ប្រឈប់ដោយសារមានសិង្ហបុរីម្នាក់គេឲ្យនាំអធិដ្ឋានគាត់អធិដ្ឋានគាត់ទៅចែកចាយចឹងគាត់តែចប់ការប្រជុំនឹងពឹបគេកោះប្រជុំមួយពឹបរដ្ឋាភិបាលគេប្រាប់ថាតើអ្នកនឹងអត់មានឈ្មោះអធិប្បាយទេចុះហេតុអីបានទៅនិយាយច្រើនម៉េចចឹងអ្នកឯងទៅប្រឈប់អង្គប្រជុំនឹងព្រោះខុសគោលការណ៍ពេលនោះយើងក៏អធិដ្ឋានហើយក៏អ្នកដែលនៅមូលដ្ឋានហ្នឹងគាត់ក៏សុំជួបមេចឹងទៅហើយក៏ថាអញ្ចឹងបន្តទៀតប៉ុន្តែកុំឲ្យមាននឹកហ្នឹងកុំឲ្យមានអញ្ចឹងទៀតណាអរគុណដល់ព្រះអង្គដែលខ្ញុំអ្នកអធិប្បាយក្រោយគេណាក្រោយគេទៅស្រាប់តែគេសើចលាន់ណាសបាយអញ្ចឹងអ្នករដ្ឋាភិបាលនោះចូលរួមក៏មុខឲ្យញឹមឲ្យញែមអីណាកាលមុនមុខឃើញមុខយើងដូចក៏មើហ្មងអត់ចង់និយាយទៅបានដល់ពេលហើយជួបគ្នាជំរាបសួរជំរាបអីរីករាយជាមួយគ្នាណាអញ្ចឹងនេះជាការដែលព្រះអង្គបានធ្វើការបដូរបរិយាកាសឲ្យល្អដោយសារព្រះគុណព្រះអង្គអាមែនតែដោយសារព្រះអង្គអាមែនតើឥឡូវយើងទៅបាទជាមួយគ្នាលឿនតិចពេលគ្នាតាអាមែនព្រះគម្ពីរថាម៉េចរីឯអ្នកត្រូវបង្គាប់ឲ្យក្រុមបូជាចារដែលសែងហឹបនៃសម្ព័ន្ធមេត្រីថាកាលណាអ្នករាល់គ្នាទៅដល់មាត់ទន្លេយ៉ូដានត្រូវចុះទៅឈរនៅទន្លេតែម្ដងអញ្ចឹងទៅដល់ទន្លេទៅចុះទៅឈរលោកយូស្វេមានប្រសាសន៍ទៅកាន់ជនជាតិអ៊ីស្រាអែលថាចូលមកនេះចូលស្ដាប់ព្រះបន្ទូលព្រះម្ចាស់ជាព្រះរបស់អ្នករាល់គ្នាសិនអញ្ចឹងសំខាន់ណាស់យើងស្ដាប់ព្រះបន្ទូលព្រះអង្គអាមែនធ្វើឲ្យយើងមានអំណរធ្វើឲ្យយើងមានគោលដៅសូមបន្តទៅទៀតបាទខ10លោកយូស្វេមានប្រសាសន៍ទៀតថាមានសញ្ញាសម្គាល់មួយដែលនាំឲ្យអ្នករាល់គ្នាដឹងថាព្រះម្ចាស់ដ៏ជាព្រះមានព្រះជន្មគង់នៅពិតជាស្ថិតនៅជាមួយរាល់គ្នាហើយព្រះអង្គពិតជាបណ្ដេញជនជាតិកាណានជនជាតិហេតជនជាតិហេវីជនជាតិពេរេស៊ីតជនជាតិកើកាស៊ីជនជាតិអាម៉ូរីនិងជនជាតិយេប៊ូសឲ្យចេញពីមុខអ្នករាល់គ្នាមែនអញ្ចឹងព្រះតែងតែសម្ដែងទីសម្គាល់បាទពួកអ៊ីស្រាអែលអាចពេលជួបបញ្ហាច្រើនអត់ជឿណាឬក៏ជួបទុក្ខលំបាកឬក៏ អាទលេអញ្ចឹងអត់ជឿព្រះអង្គថាព្រះអង្គនឹងសម្ដែងទីសម្គាល់អញ្ចឹងបានខ្ញុំលើកទឹកចិត្តបងប្អូនថាមុននឹងធ្វើអីបើមិនប្របាក់សម្រេចចិត្តសុំទីសម្គាល់ពីព្រះអង្គព្រះអង្គនឹងសម្ដែងទីសម្គាល់ថាព្រះអង្គនឹងធ្វើកិច្ចការនេះព្រះអង្គឲ្យធ្វើអញ្ចេះព្រះអង្គឲ្យធ្វើអញ្ចោះណាសូមបន្តទៀតព្រះគម្ពីរប្រាក់តម៉េចតោះមើលខ11គឺហឹបសម្ព័ន្ធមេត្រីរបស់ព្រះម្ចាស់នៃផែនដីទាំងមូលនឹងឆ្លងកាត់ទន្លេយ៉ូដាននៅមុខអ្នករាល់គ្នាអាមែនអញ្ចឹងទីសម្គាល់មួយដែលបញ្ជាក់ថាព្រះអង្គនឹងប្រទានទឹកដីសន្យាទាំងអស់ដែលព្រះប្រទានឲ្យនេះគឺអីហឹបសម្ព័ន្ធមេត្រីឆ្លងមុនថ្ងៃនេះខ្ញុំក៏លើកទឹកចិត្តបងប្អូនអរគ្នាហេតុអីបានយើងដឹងថាយើងនឹងឈ្នះលោកីយើងនឹងឈ្នះឧបសគ្គលើលោកីនេះឈ្នះបញ្ហាលើលោកីនេះឈ្នះជំងឺលើលោកីនេះដោយសារហឹបសម្ព័ន្ធមេត្រីគឺព្រះយេស៊ូវគ្រីស្ទបានឈ្នះអំពើបាបរួចស្រេចទៅហើយព្រះយេស៊ូវឈ្នះសេចក្ដីស្លាប់រួចស្រេចទៅហើយព្រះយេស៊ូវឈ្នះជំងឺរួចស្រេចទៅហើយព្រះយេស៊ូវឈ្នះឧបសគ្គរួចស្រេចទៅហើយព្រះយេស៊ូវឈ្នះរួចស្រេចទៅហើយអាមែនអញ្ចឹងហើយដែលខ្ញុំថាចូលនៅជាមួយព្រះយេស៊ូវចូលដើរតាមព្រះយេស៊ូវព្រោះព្រះយេស៊ូវឈ្នះពិភពលោកដ៏អាក្រក់នេះរួចស្រេចទៅហើយពិភពលោកដ៏ពិបាកនេះរួចស្រេចទៅហើយបើយើងដើរតាមព្រះយេស៊ូវយើងនឹងឈ្នះដោយព្រះយេស៊ូវដូចគ្នាអាមែនហាឡេលូយ៉ាអាមែនសូមនិយាយទៅកាន់អ្នកឆ្វេងស្ដាំថាដើរតាមព្រះយេស៊ូវអ្នកនឹងឈ្នះបញ្ហាឈ្នះនឹងឈ្នះលោកីអាមែនឈ្នះការអាក្រក់អាមែនអាមែនហាឡេលូយ៉ាអាមែនអរគុណព្រះអង្គសូមបន្តទៀតខ12បាទទៅខ12មួយគ្នាឥឡូវនេះចូលជ្រើសរើសយកបរោះ12នាក់ក្នុងចំណោមកោសម្ព័ន្ធអ៊ីស្រាអែលគឺម្នាក់ក្នុងកោសម្ព័ន្ធនីមួយៗកាលម៉ូសេជ្រើសរើសបរោះ12នាក់ដល់ស៊ើបការប៉ុន្តែឥឡូវជ្រើសរើសបរោះ12នាក់ដើម្បីទទួលទីសម្គាល់អាមែនបាទបាទតោះសូមបន្តទៀតព្រះគម្ពីរទៅម៉េចពេលណាក្រុមបុជិចាដែលសែងហឹបសម្ព័ន្ធមេត្រីរបស់ព្រះម្ចាស់ជាព្រះជាម្ចាស់នៃផែនដីទាំងមូលដាក់ជើងក្នុងទឹកទន្លេយ៉ូដានពេលនោះទឹកទន្លេយ៉ូដាននឹងត្រូវទប់ឈប់ហូរហើយប្រមូលផ្ដុំគ្នានឹងថ្កល់មួយកន្លែងចឹងកាលណាអ្នកសែងហឹបនឹងចុះទៅដល់ទឹកទន្លេយ៉ូដានពឹបយើងសម័យមើលដូចនៅមុខវាំងចឹងណាចុះពឹបស្រាប់តែទឹកលេងហូរហ្មងគឿងនៅខាងនេះហើយអាក្រោមហូរទាំងអស់ណាចឹងមើលឃើញទេហេតុអីបានជនជាតិអ៊ីស្រាអែលខ្លាចព្រះធ្វើការអស្ចារ្យមួយគេរហូតហេតុអីបានគេខ្លាចម្លឹងម្លឹងណាព្រះសន្យាថាព្រះអង្គគង់ជាមួយព្រះអង្គប្រទានទឹកដីនេះឲ្យចឹងកុំភ័យខ្លាចអាមែនអាមែនឃើញទេព្រះអង្គធ្វើការអស្ចារ្យសូមបន្តទៀតព្រះគម្ពីរថាម៉េចនៅគ្រាដែលប្រជាជនចាក់ចេញពីជំរំបំរុងនឹងឆ្លងទន្លេយ៉ូដានក្រុមប្រជាចាសែងហឹបនៃសម្ព័ន្ធមេត្រីនាំគ្នាដើរនៅមុខប្រជាជនពេលនោះជារដូវចម្រូតហើយទឹកទន្លេម៉េចយ៉ូដានជន់លិចដល់មាត់ច្រាំងអាមែនឥឡូវទឹកទន្លេឡើងខែណាខែម៉ានទឹកទន្លេខែ11គឺរដូវច្រូតហ្នឹងហើយទៅដៀងដូចគ្នាណានៅនៅឯនេះបាទបើទឹកស្ទឹងឡើងនៅខែវស្សាប៉ុន្តែទឹកទន្លេខែ10ឃើញគេអុំទូកហីខែ10ខែ11ហ្នឹងណាអាมึงពេញទឹកហើយចឹងណាបាទទឹកពេញហើយចឹងនៅអ៊ីស្រាអែលដូចគ្នាគឺរដូវចម្រូតនឹងគឺទឹកពេញកាន់តែខ្លាំងចឹងថ្ងៃនេះខ្ញុំចង់លើកទឹកចិត្តបងប្អូនអរគ្នាលើកទឹកចិត្តអីលើកទឹកចិត្តទៀតថាបញ្ហាកាន់តែខ្លាំងមើលព្រះអង្គនឹងធ្វើការអស្ចារ្យជាមួយយើងកាន់តែធំអាមែនចឹងកុំបាក់ទឹកចិត្តពេលដែលមានបញ្ហាពេលកុំបាក់ទឹកចិត្តមានឧបសគ្គមានជំងឺព្រះនឹងធ្វើការយ៉ាងធំអាមែនហាឡេលូយ៉ាអាមែនព្រះគម្ពីរនេះកាលក្រុមបុជិចាដែលសែងហឹបបាទរដូវបាទការហឹបនៃសម្ព័ន្ធមេត្រីទៅដល់ទន្លេយ៉ានហើយពេលពួកគេដាក់ជើងក្នុងទឹកនៅមាត់ច្រាំងដាក់ជើងក្នុងទឹកនៅមាត់ច្រាំងអាមែនបាទបាទតោះសូមបន្តទៀតព្រះគម្ពីរថ្មីស្រាប់តែទឹកដែលហូរចុះពីលើក៏ឈប់ប្រមូលផ្ដុំគ្នានៅនឹងថ្កល់តែមួយកន្លែងទឹកនោះនៅផ្ដុំគ្នា យ៉ាងឆ្ងាយពីទីនោះគឺនៅក្រុងអាដាមជាក្រុងមួយនៅជិតសាថានរីឯទឹកដែលហូរចុះឆ្ពោះទៅសមុទ្របាទអារ៉ាបាវិញគឺសមុទ្រអំបិលត្រូវកាត់ផ្ដាច់ប្រជាជននាំគ្នាឆ្លងកាត់ទន្លេនៅទល់មុខក្រុងយេរីកូអាមែនតែដើរសើព្រះអង្គអញ្ចឹងគេមានចាំបាច់ទៅទប់ទឹកអត់ព្រះអ្នកទប់ជំនួសអាមែនឥឡូវយើងប្រើយុទ្ធសាស្ត្រប្រមាណដើម្បីទប់ទឹកប្រើដើមទុនប្រមាណដើម្បីទប់ទឹកទន្លេពេលដែលជន់មនុស្សយើងច្រើនតែចង់បានកលឹះធ្វើម៉េចខ្ញុំទប់មុខរបររស់ស៊ីខ្ញុំធ្វើម៉េចជំហានម៉េចខ្ញុំសំលុយធ្វើម៉េចឲ្យមុខរបរខ្ញុំរស់ស៊ីបានរស់ស៊ីចម្រុងចម្រើនមនុស្សច្រើនប្រើប្រាជ្ញាហ្នឹងខ្ញុំក៏ចេះដែរខ្ញុំអ្នករៀនខាង business management បានបញ្ញាបត្រខ្ញុំក៏ចេះដែរប៉ុន្តែខ្ញុំដឹងថាចេះក្បួនហ្នឹងប៉ុន្តែគ្មានអំណាចចេស្តាមកពីព្រះអាលំទាំងក្បួនអាលំទាំងអ្នកចេញក្បួនខ្វះអីខ្ញុំជួបអ្នកបរាជ័យសតតែអ្នកបរៀនគេបរៀនគេអ្នករស់ស៊ីអ្នកធ្វើម៉េចមុខរបររស់ស៊ីទៅរីកចម្រើនចេះចេះជួបហើយจะពាក់លុយគេរាប់លានដុល្លារបាទអ្នកខ្លះដេកគុកបាត់ខ្ញុំជម្រាបបងប្អូនអរគ្នាបើយើងជឿព្រះយើងអត់ស្គាល់ព្រះដែលយើងជឿទេយើងគិតថាយើងដូចសាសនាវាអញ្ចឹងយើងនឹងរកតែរឿងក្បួនប៉ុន្តែយើងស្គាល់ព្រះដែលយើងជឿហេតុអីបានអ៊ីស្រាអែលខ្លាំងមិនមែនមកពីប្រកែក្បួនទេបងប្អូនមកពីមានព្រះជាម្ចាស់គង់នៅជាមួយហេតុអីបានអរិយមិនហ៊ានកាច់យើងមិនមកពីយើងចេះក្បួនទេមកពីព្រះជាម្ចាស់គង់ជាមួយយើងការពារយើងថែរក្សាយើងអាមែនបាទតាមពិតគឺជាបេចេស្តាទ្រង់សុទ្ធសាធដើម្បីការពារយើងថែរក្សាយើងចឹងបាទខ្ញុំនិយាយថាអីសំខាន់ណាស់ជួបស្ដេចកាលណាជួបស្ដេចប្រសើរជាងយើងចុះខំទៅរៀបក្បួនមកកណោនោះណាដើម្បីបានដីមហត្តាយើងទៅរៀបក្បួនមិនសំលុយមិនណាប៉ុន្តែមកជួបស្ដេចស្ដេចឲ្យដីមហត្តាដែលអត់បាច់ប្រើក្បួនអាមែនណានេះយើងជឿលើព្រះដែលធ្វើការអស្ចារ្យអាមែនដូចខ្ញុំរស់ក្នុងការអស្ចារ្យមានការអស្ចារ្យជាច្រើនដែលលើសពីសមត្ថភាពខ្ញុំលើសពីការគំនិតដែលខ្ញុំគិតไปព្រះអង្គប្រទានឲ្យខ្ញុំលើសពីការគិតទាំងអស់អាមែនចឹងមែនអត់មើលបងប្អូនបងប្អូនធ្លាប់ទទួលការអស្ចារ្យលើសពីការគិតទេបាទលើកដៃអ្នកដែលធ្លាប់ទទួលអាមែនអាឡេលូយ៉ាអាមែនអាមែនអាមែនអរគុណដល់ព្រះអង្គអាមែនចឹងយើងថាក្បួនម៉េចដើម្បីទប់ទឹកនេះប៉ុន្តែអំណាចជាស្ដាទ្រង់អ្នកទប់ទេអាមែនបាទដោយអាលក្ខណាគឺទៅបានអីណាអីខាងអីខាងរ៉ូស៊ីណាខាងអីគេថាកំងច្រើនកន្លែងអាមែនបាទឥឡូវដាក់ដង្វាយឲ្យអ្នកក្របានច្រើនណាអញ្ចឹងព្រះអង្គប្រទានពរណាតទៅទៀតអាមែនតោះយើងទៅបន្តិចទៀតបញ្ចប់មួយគ្នាអាមែននេះបាទបាទតោះបាទព្រះគម្ពីរទៅម៉េចទៅខ17ខ17បាទនេះនេះបងប្អូនឃើញទេឃើញទេបាទបាទបាទនេះនេះឃើញទេទឹកបាទនេះហប់សម្ព័ន្ធមេត្រីប្រជាជនដើរតាមក្រោយអាមែនសំខាន់យើងដើរតាមព្រះយេស៊ូវអាមែនចឹងបាទខ្ញុំនិយាយថាឃើញទេព្រះអង្គប្រទានពរពហិយើងបាននៅសម័យកូវីដស្អីក៏បានស្អីក៏បានឡានក៏កើនអ្នកខ្លះសម័យនេះលក់ឡានចាយឡានចេញឡានប៉ុន្តែឡានកាន់តែកើនប្រពោកាន់តែកើនការល្អកាន់តែកើនហេតុអីដោយសារយើងដើរតាមព្រះយេស៊ូវអាមែននេះខ្ញុំឧទាហរណ៍គាត់ស្ដាច់ធម្មតាចុះបើស្ដាច់ល្អទៅស្ដាច់ទៀតតើយើងបានលើសជាងអាម៉ានទៅទៀតអាមែនបាទដូចដុកទ័រសមននិយាយថាឥឡូវចង់រាប់ផ្ទះភ្លេចហើយ អើគឺព្រះអង្គប្រទានពរហើយចេញម្នាក់ដែលអត់ដូចគ្នាប៉ុន្តែដើរតាមព្រះអង្គហើយខ្ញុំសរសើរដុកទ័រសមនណាមាន clinic ច្រើនណាស់ប៉ុន្តែអត់ដែលខានថ្ងៃអាទិត្យទេហើយបើសិនជាបាទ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 បើសិនជាបើយើងគិតវិញត្រូវគ្រប់គ្រងនេះត្រូវគ្រប់គ្រងនោះត្រូវ clinic នេះដើរអត់ clinic នេះដើរអត់ណាប៉ុន្តែបើយើងទុកចិត្តលើព្រះញែកមករកព្រះអង្គព្រះអ្នកប្រទានពរមុខរបរ clinic យើងទាំងអស់ហ្នឹងអាមែនអាមែនបាទបាទខ្ញុំលើកទឹកចិត្តបងប្អូនអរគ្នាណាចឹងលើកទឹកចិត្តឃើញទេព្រះគម្ពីរតែម៉េចណាឃើញទេពេលដើរនៅកណ្ដាលទន្លេអាមែនបាទបាទបាទប៉ុន្តែរូបនេះរៀងខុសបន្តិចដែរតាមពិតត្រូវឆ្ងាយណាឆ្ងាយណាបាទមួយមួយមេថាដូចថតដូចជាប្រជាជនអ៊ីស្រាអែលដើរនៅនេះចឹងណាទន្លេនៅនៅកន្លែងផ្លូវជាតិលេខ4ទឹកខាំងនៅក្នុងណាមួយទៀតហូរអស់លីងមួយចំហៀងទៀតអស់លីងណាអត់មានទេចឹងណាបាទព្រះអង្គទប់ហើយឲ្យខាងក្រោយលាយអស់ណាអាមែនចាំបាទខ្ញុំចង់និយាយថាយើងឈ្នះលោកីនេះមិនមែនដោយសារប្រាជ្ញាយើងគំនិតយើងសមត្ថភាពយើងទេយើងឈ្នះឧបសគ្គលោកីនេះដោយសារព្រះយេស៊ូវគ្រីស្ទអាមែនបាទដូចនិយាយពីពេជ្រដូចគ្នាណាពេជ្រកាលពីមុនចូលហ៊ុនជាមួយនេះអត់ជឿរ៉ូស៊ីបាទរ៉ូស៊ីអត់ឡាឡាឡើងនេះអត់ជឿនេះគេលក់ហ៊ុនចោលគេចេញដែរដល់ពេជ្រនៅតែម្នាក់ឯងហៅយើងដល់គ្នាទៅឋានឥឡូវនេះម៉ួយមកកណោណាមួយថ្ងៃទៅចូលសិត300ណាចាបាទឃើញទេព្រះអង្គប្រទានពរអាមែនជាព្រះអង្គជាព្រះដែលធ្វើការអស្ចារ្យចុះហេតុអីបានដៃគូពីមុនគេសិតតែអ្នកអីណាជំនាញខាងវិភាគទីផ្សារវិភាគអីណាសេតែអូសិតបណ្ដាញសង្គមអនឡាញអនអីណាមែនណាអនអត់មិនយ៉ាងប៉ុន្តែដល់ពេលបាទយើងមកទុកចិត្តលើព្រះអង្គដើរតាមព្រះអង្គអ្នកធ្វើការអស្ចារ្យអាមែនទ្រង់ទេអ្នកធ្វើការអស្ចារ្យបាទក្រុមផែនគុំសូមត្រៀមបទអាក្តីអាម៉ាស់ខ្ញុំរលាយអាមែនចឹងថ្ងៃនេះខ្ញុំនៅតែចិត្តខកាពីចុងក្រោយតិចទៀតព្រះអង្គមានបន្ទូលតោះសូមអាននេះសិនថាម៉េចនៅពេលដែលជនជាតិអ៊ីស្រាអែលទាំងមូលដើរកាត់បាតទន្លេយ៉ូដានក្រុមបូជាចាដែលសែងហឹបនៃសម្ព័ន្ធមេត្រីរបស់ព្រះម្ចាស់នាំគ្នាឈរលើដីស្ងួតនៅកណ្ដាលទន្លេរហូតដល់ប្រជាជនទាំងមូលឆ្លងផុតទន្លេយ៉ូដានអាមែនហាឡេលូយ៉ាអាមែនចឹងឥឡូវនេះពេលដែលមានឧបសគ្គបើយើងយកព្រះយេស៊ូវជាធំព្រះអង្គរាំងឧបសគ្គហ្នឹងការពារយើងកុំឲ្យឧបសគ្គប៉ះយើងបានរហូតដល់យើងទៅដល់ត្រើយម្ខាងដោយជោគជ័យដល់ត្រើយនៃជីវិតអាមែនអាមែនកុំឲ្យដេកភ័យមួយតិចព្រះអង្គជួយខ្ញុំតែពេលហ្នឹងទេតិចតិចទៀតឈប់ជួយទៅថ្ងៃនេះខ្ញុំជម្រាបព្រះអង្គនឹងជួយយើងរហូតដល់ទីបញ្ចប់ដូចខកាពីពីអាទិត្យមុនណាបាទភីលីបចំពុក1ខ6ថាម៉េចព្រះអង្គដែលចាប់ផ្ដើមការល្អក្នុងបងប្អូនព្រះអង្គនឹងបង្ហើយការល្អនេះឲ្យចប់សពគ្រប់ណាគឺហប់នៅនឹងកន្លែងកណ្ដាលទន្លេនឹងរហូតដល់ជនជាតិអ៊ីស្រាអែលដើរផុតអស់ឆ្លងផុតអស់ព្រះនឹងការពារយើងរហូតដល់យើងទទួលពរសពបែបយ៉ាងទទួលការល្អសពបែបយ៉ាងអាមែនចាស់ទៅបញ្ចប់ហើយមែនទេណាតោះនៅការបាទនៅយូស្វេចំពុក5ខ9នេះទិញខកាពីនេះទុកណាបាទថាម៉េចពេលនោះព្រះម្ចាស់មានបន្ទូលមកកាន់លោកយូស្វេថាថ្ងៃនេះយើងដកសេចក្តីអាម៉ាស់ចេញឆ្ងាយពីអ្នករាល់គ្នាហើយគឺសេចក្តីអាម៉ាស់ដែលអ្នកគ្នាធ្លាប់រងនៅស្រុកអេស៊ីបហេតុការនេះហេតុនេះហើយបានជាគេដាក់ឈ្មោះកន្លែងនោះថាគៀលកាលរហូតដល់សព្វថ្ងៃតោះថាខ្ញុំគៀលកាលប្រែថាម៉េចដកក្តីអាម៉ាស់ចឹងថ្ងៃនេះខ្ញុំលើកទឹកចិត្តបងប្អូនអរគ្នាមិនថាបងប្អូនកន្លងមកអាម៉ាស់មុនជឿព្រះអង្គអាម៉ាស់ឬក៏ពេលឆ្ងាយពីព្រះអង្គអាម៉ាស់ជួបភាពអាម៉ាស់យ៉ាងម៉េចក៏ដោយព្រះនឹងដកភាពអាម៉ាស់ចេញពីយើង គេថាយើងសំគិះអត់បានការថាយើងអត់កំណើតថាយើងមិនកើតថាយើងមិនខ្មេះយើងវាធ្វើអីមិនកើតទេកន្លងមកវាធ្វើអីគ្មានបានទេវាវាអន់វាមិនកើតប៉ុន្តែថ្ងៃនេះព្រះនឹងដកភាពអាម៉ាស់ចេញពីយើងទាំងអស់គ្នាអាមែនហាឡេលូយ៉ាតោះថាខ្ញុំគៀលកាលព្រះអង្គដកភាពអាម៉ាស់ចេញពីខ្ញុំអាមែនភាពអាម៉ាស់ទាំងអាម៉ាម៉ានតាមពេលគ្រួសារខ្ញុំក៏គេថាឲ្យខ្ញុំដែរពួកខ្ញុំទក់មួកតុយមួយរយទុំបក់គេថាម៉េចអូឯងទក់មួកតុយមួយចឹងគ្មានធ្វើអីកើតទេហ่าកាន់តែអាវអញមួយភ្លេចបាត់ផងណែខ្ញុំកាន់អាវបងមួយភ្លេចបាត់ឲ្យគាត់វាយខ្ញុំឯងរក្សាអាវអញមួយមិនបានផងឯងគ្មានធ្វើអីកើតទេហ่าគេគាត់ឌីលខ្ញុំប៉ុន្តែឥឡូវនេះគាត់ទៅសរសើរខ្ញុំវិញណាថាម៉េចមកពូជបានវានឹងមួយអាមែនព្រះនឹងដកភាពអាម៉ាស់ចេញពីយើងព្រះនឹងដកការបរាជ័យចេញពីយើងព្រះនឹងដកនៅការដែលអស់សង្ឃឹមចេញពីយើងព្រោះព្រះអង្គជាព្រះរបស់យើងតោះថាមកខ្ញុំគៀលកាលព្រះអង្គដកភាពអាម៉ាស់ចេញពីខ្ញុំប្រទានកិត្តិយសមកខ្ញុំអាមែនហាឡេលូយ៉ាអាមែនអាមែនអញ្ចឹងលេងអាម៉ាស់ទៀតហើយចប់ហើយអាមែនទទួលព្រះពរពីព្រះអង្គអាមែនអរគុណអរ